បាទសូមគោរពជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីបាទអស់អ្នកគាំទ្របេរីនិងមូនីនៀតចូលរោងការហើយមុននេះបន្តិចតារាសម្ដែងរូបរាងសង្ហាបេរីបានដឹកដៃពិធីការនីរូបស្រស់កញ្ញានីមូនីនៀតចូលរោងការធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងពីមហាជនជាក់ស្ដែងនៅមុននេះបន្តិចកញ្ញានីមនីនៀតបានបង្ហោះរូបភាពមួយសិលឹកក្នុងឈុតប្រពៃណីខ្មែរដោយភ្ជាប់ជាមួយសារដ៏មានអត្ថន័យថាបងប្អូនញាតិមិត្តជិតឆ្ងាយមកមកចងដៃខ្ញុំចាធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់អ្នកគ្រប់គ្រងនៅក្នុងនោះដែរលោកបេរីបានស្លៀកឈុតជាកូនកំឡោះដោយទេវបុត្រជីសេសសអញ្ចឹងរីឯកញ្ញានីមនីនៀតស្លៀកសម្លៀកបំពាក់ជាកូនក្រមុំដ៏ស្រស់សោភាជាមួយស្នាមញញឹមពោពេញដោយសុភមង្គលឃើញបែបនេះធ្វើឲ្យអ្នកគ្រប់គ្រងរបស់អ្នកទាំងពីរមិនតិចអ្នកនោះទេលន់មាត់សរសើរថាសំគ្នាណាស់នឹងចូលរួមអបអរសាទរថ្ងៃចូលរោងជ័យរបស់អ្នកទាំងពីរថែមទៀតផងគួរបញ្ជាក់ផងដែរថាលោកបេរីនិងកញ្ញានីមលីនៀតមិនបានរៀបមង្គលការមែនទែននោះទេនេះគ្រាន់តែជាការសម្ដែងខ្សែភាពជនភាគថ្មីតែប៉ុណ្ណោះតែទស្សនិកជនកំពុងតែទន្ទឹងរង់ចាំយ៉ាងឧទាសាផងដែរបាទអស់លោកនាងកញ្ញានិងប្រិមិត្តជាទីគោរពនិងជាទីរាប់អានបាទនេះគឺជាព័ត៌មានដែលមានចំណងជើងថានីមនីនៀតចូលរោងការហើយបាទប៉ុន្តែតាមអត្តន័យនៃសារព័ត៌មាននេះគឺកញ្ញាមិនបានចូលរោងការទេបាទគ្រាន់តែឈុតឆាកសម្ដែងនៅក្នុងសាច់រឿងមួយប៉ុណ្ណោះបាទនៅក្នុងរឿងភាគខ្មែរបាទព័ត៌មាននេះគឺបានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា